ថាម៉េចតេបាទអរសួស្តីបាទសូមស្វាគមន៍មកកាន់ Channel Vita បាទថ្ងៃនេះមានវីដេអូថ្មីមួយទៀតអញ្ចឹងវីដេអូថ្ងៃនេះអត់មានច្រើនទេគឺញ៉ាំចូលញ៉ាំសុបបាទអូយលោកអាយលោកដំត្រៃ at home ហ្នឹងដំត្រៃ this at home ធ្វើអានេះបីនាក់បើលើយើងដាក់បន្លែចូលខ្វាក់ភ្លុចចាលៃលឹកទុកឲ្យបាន2ឆ្នាំណាពីឆ្នាំទី1របស់យើងអឺអ្នកអ្នកទេនឹងដាច់ហើយនោះបាត់ហើយមានទឹកសៀមសាច់អូសាច់ច្រើនណាអូនដាក់ញ៉ាំមួយទៅបាទអ
អឺសួស្តីបាទសូមស្វាគមន៍មកកាន់ Channel Vita បាទថ្ងៃនេះមានវីដេអូថ្មីមួយទៀតអញ្ចឹងវីដេអូថ្ងៃនេះអត់មានច្រើនទេគឺញ៉ាំញ៉ាំចូលញ៉ាំសុកបងប្អូនមើលសុកអឺទៅចូលតាមក្រោយយ៉ាស្ឃើញហើយគឺយ៉ាងមិនកិច្ចអឺសុបនេះសុបធម្មតាគឺទិញអាមួយថង3000មកសុបសាច់គោធម្មតាទេអត់មានសុបអីទេសុបស្រែស្រែហ្នឹងស្រែស្រែអឺយកមកដល់យើងមានភ្លាជាទឹកដៅហ៊ូហើយមានពុកគៀ2គ្រាប់បាយសាច់សាច់ហ្នឹងស្រាប់ទេសុបធម្មតាឥឡូវយើងហូបសុបស្រុកស្រែក្រំដូចគេទេត្រង់ជំពូនអាចចូលរួមញ៉ាំទាំងអស់គ្នាបានឥឡូវយើងធ្វើការលុកញ៉ាំទៅហើយគឺដាក់មើលមើលអានោះចាប់ដាក់ក្រោយមិញណាត់ហ្នឹងញ៉ាំដាក់ញ៉ាំអោអត់បងនេះគឺបើខ្លះព្រួយពូលយើងណាមើលពូលមើលចង្អាយមេឃចាំមើលបើខ្លះទេអត់ភ្លឺទេអញ្ចឹងបងអីបងប្អូនមើលឃើញហើយគេឡើងយើងកំពេញមិនដុំទេបាយចាំញ៉ាំអស់ចាំថតទៀតបើមិនភ្លេចចុច Subscribe បាទ Subscribe ទៅណាថ្ងៃ Subscribe ផងហើយដាក់សញ្ញាដល់បាទ Notification ហើយចុច Like ផងបើសិនជាពេញចិត្តបើមិនពេញចិត្តទេយើងអាចចុច Unlike ទៅចេះទៅនោះអានឹងពេញឆ្ងាញ់ដូចតួនឆ្ងាញ់ហ្នឹងលើកលើសោមេចោះតុបឥ
chúng ta tại vì phải cho cái bao bê phải không mọc biết đốc lên là niệm chẳng đầy đâu bê bạc ngặt đó tôi làm cho mời lớn con đơn đại món đơn cho mòn miên sẩy à con mòn nữa mọc như ngày à cái này phải dùng nó à nó dùng này nó lao cho lao hay men lưu tại anh nè lưu tại bây nè cùng phong mai phong lưu bà lên đi dương hồ chị đỏ hải đang là video mình là quan năng tế